ាយើងមកដល់សិង្ហបុរីឥឡូវនេះយើងមកដល់សិង្ហបុរីហើយខ្ញុំត្រូវមកថតពីស្រុកខ្មែរមកដែរប៉ុន្តែខ្ញុំគិតថាចង់ឲ្យផ្លាយទៅព្រោះពេញទីចេញពីវេលានេះទីចេញពីវេលានេះមិនខ្មែរទេចង់ឲ្យថាឥឡូវបងៗនៅធ្វើ vlog មួយណាគាត់និយាយចឹងណាព្រោះចឹងយើងមើលតាមវាមិនស្ដងយើងមើលតាមគាត់ទៅវាល្អចឹងឥឡូវហ្នឹងគឺខ្ញុំមកដល់សិង្ហបុរីហើយខ្ញុំមកតែ2យប់ទេណាខ្ញុំមកតែ2យប់ទេខ្ញុំនឹងណែនាំបងប្អូនទៅកន្លែងដែលខ្ញុំបន្តទៅអូខេតោះនាំគ្នាដើមវិញអស់គ្នាទីសាមទីចាឥឡូវនេះកំពុងតែចុះពីហូតែលលោហូតែលចុះពីហូតែលហ្នឹងឯងឥឡូវចុះពីហូតែលហើយអ្នកមើលមុខអាសាទេបបានទៅស៊ីលោកមេកអាប់ថ្ងៃហ្នឹងក៏កប់ស្រីដែរគួរយល់ហើយមេកអាប់ចេញមកដូចអីគេតកតាបប៊ីអាណាបែលអូយមែនជីវិតដែរត្រង់កាត់ចរេមែនតារាកាន់ហៅឡូអញ្ចឹងចៃពេញបាញ់ធ្វើខ្លួនឡើយឥឡូវនឹងកំពុងតែដើរតាមផ្លូវទៅហៅអីញ៉ាំសិនហើយបន្តមកបានហៅទៅកន្លែងដើរលេងស្រីស្រីទៀតចឹងណាយេនេះឈ្មោះ TDB អូយសៅវ៉ែក្លិងក្លិងអូខេខ្លួនឯងអឺឈប់ពីណាណាអញមកទៅគួរអូថាចង់ញ៉ាំលាក់សាឥឡូវខ្ញុំសាក់លាក់សាតោះទៅលាក់សាឥឡូវលាក់សាបាត់អីមកហោអីផ្សេងវិញអូខេបាយយកកង់ផងណាចង់មកអេស៊ីឡានដាក់ទីណាណូរ៉ៃឈូចុះទៅខ្លួនអីណាបងតៃនៅលឿនឡានធ្វើដំណើរទៅទៅណាអូយ Universal ទៅណាទៅណា Universal Studio សบายដែរមិនសមមិនចង់ដាច់ជើងតែអូយឥឡូវខ្ញុំដូរអ្នកកាន់តិចសិនដូរអ្នកកាន់ឥឡូវកំពុងធ្វើដំណើរទៅទៅ Universalមិនបានធ្វើដំណើរ4 5 6ដងអញ្ចឹងបងប្អូនចូលចង់និយាយម្ដងហើយម្ដងទៀតនិយាយទៅសេះចិត្តខ្ញុំចង់និយាយបានអត់ក៏អានណាអូអូប្រៃThank you.
ទេទៅហើយគូគូអត់ចាញ៉ាំអត់ឃើញទៅផងទៅទៅទៅហើយទៅហើយទៅហើយទៅយីមិនស្ទុំហើយស្អាតហ៎គួរស្លាញ់នេះគ្នាអូនគួរស្លាញ់អត់គួរស្លាញ់មកអញឆ្លើយលើណាក៏ដល់អត់ជាតិមនុស្សមកវាអត់ជាតិអូយដល់ហើយចាខុសទេឥឡូវនេះទោះជាយ៉ាងណាក៏ដោយខ្ញុំត្រូវរកកន្លែងញ៉ាំអីសិនដែរថាគាត់ខ្ញុំធ្វើវីដេអូចាំអីចឹងរបៀបញ៉ាំច្រើនច្រើនណាហ្នឹងហើយចុះធម្មតាគាត់យល់ឡើង100អីរដងហូបដូចតកាចឹងតែនៅនេះអត់ទេប៉ុន្តែអត់អីទេនៅមានការញ៉ាំជាបន្តបន្តទៀតពីព្រោះថាគឺថាតែណាតែណីសុបាយមិនក្តៅក៏ទេប្រកបដែរដែរផ្លេចការញ៉ាំនេះស្អីតែបងប្រាប់ថាបងគ្រប់មុខបានបងអូខេបើទៅវិញតែអូខេយកអានេះយកអូនញ៉ាំមែនញ៉ាំមែនទៅហើយវាឆ្ងាញ់ទេបងនេះប្លាយសាប់ទៅនិយាយតែមិនយើងញ៉ាំអីរួចតែចង់រីកមែនណាបើសិនជាបងប្អូនតែចង់ដើរលេងអស់លុយយើងតិចតែចឹងតែយើងមកតែមួយថ្ងៃអីបានហ្នឹងប៉ុន្តែមិញកន្លែងដែលខ្ញុំញ៉ាំមិញគឺខ្ញុំចង់និយាយថាខ្ញុំចូលចិត្តធ្វើដូចចឹងមែនតើចាំមើលទី1នៅពេលដែលយើងចូលទៅញ៉ាំកន្លែងហ្នឹងគឺយើងត្រូវចិត្តអាការកំងហ្នឹងពីក្រៅបន្ទាប់មកគឺយើងមានតែគេចាញ់កណ្ដាស់ហើយគឺយើងចាញ់កណ្ដាស់ពីម៉ាស៊ីនហ្នឹងហើយគឺយើងចូលទៅយកហ្មងយល់អត់គឺយើងចូលទៅយកអីញ៉ាំហ្មងហ
ហើយនៅពេលដែលយើងញ៉ាំហើយគឺយើងត្រូវយកអីវ៉ាន់ទាំងអស់ហ្នឹងយកទៅទុកខ្លួនឯងនៅពេលដែលយើងយកទៅទុកហើយនៅពេលដែលយើងយកទៅទុកហើយគឺយើងបានម្នាក់មរៀលមកវិញគឺធ្លាក់កាក់មកវិញហ៎តើគឺធ្លាក់កាក់ឲ្យយើងម្នាក់មរៀលវិញអញ្ចឹងគឺធ្វើឲ្យមនុស្សយើងដូចថាអត់ខ្ជិលអត់ខ្ជិលអញ្ចឹងខ្ញុំ6នាក់បាន6រៀលមកវិញគួរយល់ហើយគឺតើយើងប្រាប់ទៅបងប្អូនណាដែលអត់តន់មកអញ្ចឹងទៅតែបងប្អូនណាមកឲ្យដឹងហើយក៏ដឹងទៅហើយបើមិនតន់ដឹងទេក៏ទទួលយកបបិសោតបន្ថែមទៀតទៅពូខាងណាពេលខ្លះប្រែខ្លះចិត្តសវិយាវាសម្រាប់យំណាបើសម្រាប់យំយើងគិតថាខ្លាយដែរខ្លាយដែរសម្រាប់យំយំវិញគឺក៏ខ្សោយទៀតទៀតអត់ដឹងជាខ្លាំងសាច់មកប៉ុន្តែវាមានអីវាហូបឆ្ងាញ់នឹងព្រោះចាញ់លុយយកអ្នកចាញ់ដល់តែឆ្ងាញ់មកពីមែនឆ្ងាញ់មែនឆ្ងាញ់ខែចាគឺតែមានតែពេលយើងដើរលេងអញ្ចឹងយើងឆៃបបិសោតឲ្យបងប្អូនខ្លះទៅហើយបើសិនជាគេក៏និយាយច្រើនទៅកន្លែងដល់កន្លែងដើរលេង Let's go Whoa! It's 12.
ធំទេនេះពេលដែលអូនទីទៅស៊ូសំនឹងច្រំដែរអូយខ្ញុំនិយាយមែនស្បាយខ្លាំងនិយាយទៅកន្លែងហ្នឹងខ្ញុំមកហើយឯងវាមិនស្បាយអីទៅរបៀបខ្លួនខ្លាំងឯងដល់ថ្នាក់ណាណាពីថ្នាក់ឯងខ្ញុំស្បាយផុតហ្នឹងគឺខ្ញុំបានមកដើរលេងជាមួយនឹងម៉ែស្វាស្វាម៉ៃស្វាក្រៃHey yo, hey yo. Friends, one more, let's go. Thank you. Thank you. Like how? Oh, nét tiếng tao là hai cái chung đi. Transformer, yeah. I sincerely hope that one day. This one is custom, isn't it? Very nice one.You see, young modernness. Ness. In the Benin. In the Benin. Wow. Wow.Species tree, hunt Decepticons, protect the Allspark, and defend the Earth. Nest and Nest recruitment training center are based here at this maximum security tactical operations. And this is Chong, it's a transformer, the food page, high back die. This is Decepticon defensive tactics training. I'm not saying lulu. Combat specialist.Don't give me any, and we just might get wrong. In the beginning, the perfect, that night. This will not be easy because...Get tension này, bong bong. Get tension này. Attention, hello.បងប្អូនដែរវាយហ្គេមកាណាពីក្មេង Transformer ក៏ប្រើហ្គេមដូចយើងដែរ Yeah អូ Transformer ចង់ហ្គេមខ្ញុំចង់ប្រាប់ដល់បងប្អូនថាចែកមិញទៅពេលដែលយើងចូលទៅខ្ញុំអត់និយាយវិញនិយាយតែបងប្អូនមកលេងសម្រាប់យើងនិយាយតែមកជិះមកមិនខំអំណងទេអ្វីដែលទីងផ្ទះកូនក្មេងកូនក្មេងខកបានអ្វីក្មេងពីទីមកដល់នេះIt's getting in the beginning. Man, in the beginning, gang, you know, my phone, man. Yeah, ching, Dracula. ឥឡូវនេះគឺ
ងមកដល់ផ្នែក A10 ចា A10 អញ្ចឹងគឺយើងចូលទៅខាងក្នុងខ្ញុំមិនដឹងថាខាងក្នុងគេឲ្យថតអត់ទេមិញអត់បានថតដោយសារថាមិញហ្នឹងវាពិបាកវា 4DX ហ្នឹងវារៀងពិបាកថតខ្លាំង Transformer តែខ្លាំងនេះស្រួលថតទេគេត្រង់ចូលទៅណាអត់ទេមិនចង់ក្នុងហ៎តែគេចូលហត់ឆ្នាំចែកអូចាំបាច់ពួតក្នុងហ្នឹងមែនអីអាឡូដើរចូលមកផ្ទះ A10 ផ្ទះ A10 មានមនុស្សត្រង់ជួរដោយ Transformer មិញណា Transformer មិញងាងវាឆ្នាដល់ហើយតែតែគេចង់និយាយអីណាបងបងដល់តែគេចង់និយាយអីតែក៏មិនដឹងអីក៏មិនដឹងយើងអត់ដឹងដែរឆ្ងល់តែយើងមកថាហេតុអីបានជួយមនុស្សតែក្បាលទៅជាសត្វទំជើងឡើងចេញមកក្រៅយើងបន្តទៅទៀតតែយើងទៅយកកតាបតែឥឡូវបន្តដំណើរទៅកន្លែងបន្តបន្តទៀតទៀតដាក់ទៅហើយបងប្អូន nôm này tất cả cái này tới สบายในกลายมันจ๋อโอ้ยไดโนเสาร์ไปខ្ញុំឃើញហើយខ្ញុំនឹកវិលៀមមកវិលៀមបានមកគឺថាគួរយល់ហើយណាអស់ហត់ចាញ់ហ្មងអូអានេះគូតគូតไดโนเสาร์នោះមកនេះគូតไดโนเสาร์មកខកមកគេឥឡូវនេះគឺថាមកដល់កន្លែងមួយទៀតហើយចូលមកដល់ក្នុងនេះអូអើមែនតើដូចកន្លែងគេដូចកន្លែងស្បតាអូខេឥឡូវនេះខ្ញុំចង់និយាយថាខ្ញុំឃ្លានខ្លាំងណាស់ឥឡូវខ្ញុំទៅជី Davidson ចាឲ្យគាត់ទីអេខ្ញុំញ៉ាំប៉ុន្តែខ្ញុំទៅជី David ហ្នឹងគឺខ្ញុំប្រើជាមួយនឹងនេះណាស៊ីមស្មាតទេណានឹងឲ្យតែខ្ញុំទៅតាមអ៊ីនធឺណិតកាប់ទីទៅរបស់សិនហើលោមកចង់និយាយថាលើໄວណាស់ណែទីគេទីបកយកបកសាច់មួនយកអីក៏បានណានិយាយទៅយកទឹកអីយកទឹកសុទ្ធក៏បានយកអីក៏បានណាហ្នឹងហើយយ៉ាប៉ែនេគេមិនបងអូសាច់ឡាយហូបហ្នឹងនិយាយហូបទឹកគឺដឹងឆាត់ហានីយល់ហ្នឹងថាហានីគឺថា
អឺលក្ខណៈថាអំខ្ញុំច្រើនអូខេឥឡូវនេះគឺខ្ញុំចង់ប្រាប់អ្នកអស់គ្នាមួយចែខ្ញុំនិយាយទៅមើលប្លុកគឺថាតាំងពីដើមមកគឺខ្ញុំអត់ទាន់បាននិយាយទេឥឡូវខ្ញុំចង់ប្រាប់អ្នកអស់គ្នាបន្តិចវាងាយស្រួលមួយទៀតផងអីអត់គឺនៅពេលដែលអ្នកទាំងអស់គ្នាមកដល់សិង្ហបុរីនេះគឺអ្នកទាំងអស់គ្នាអត់ចាំបាច់ព្រើជាមួយនឹងស៊ីមសិង្ហបុរីក៏បានដែរគឺអ្នកទាំងអស់គ្នាព្រើជាមួយនឹងស៊ីមស្មាតពីព្រោះថាគ្រាន់តែមានតទូរស័ព្ទគឺអ្នកទាំងអស់គ្នាគ្រាន់តែយកតទូរស័ព្ទមកជាមួយនឹងស៊ីមស្មាតមកគឺអ្នកទាំងអស់គ្នាអាចព្រើបានហ្មងណាចាហើយសម្រាប់ការព្រើដូចថាចំពោះអ៊ីនធឺណិតគឺពួកខ្ញុំជាប់នៅក្នុងមួយថ្ងៃគឺត្រឹមតែ1ដុល្លារតែប៉ុណ្ណោះប៉ុន្តែអ៊ីនធឺណិតដើរអត់មានទេអីខ្ញុំអត់យល់ថាហេតុអីទេគឺអ៊ីនធឺណិតដើរអត់មានទេហ្មងដើរស្រួលមែនទេណាហើយបើសិនជាអ្នកខ្លះដែលគាត់ដាក់ SIM Smart នឹងជាមួយនឹងទូរស័ព្ទខ្លះអញ្ចឹងទៅបើសិនជាអត់ដើរគឺយើងគ្រាន់តែដាក់ហើយយើងចាប់យកតសេវាបន្តិចយើងហៅមើលកន្លែងណាដែលត្រឹមមានសេវាអីបន្តិចទៅគឺតែប៉ុណ្្នឹងទៅគឺបានហើយខ្ញុំចង់និយាយអញ្ចឹងណាប៉ុន្តែបើសិនជាខលឬក៏ SMS គឺអ្នកទាំងអស់គ្នាប្រហែលជាគេគិតលើតម្លៃ roaming ណាប៉ុន្តែបើសិនជាគ្រាន់តែថាប្រើ internet អីមកសេរីអត់មានទៀកទេទៅស្រុកខ្មែរទេទៅគ្រប់ប្រទេសទេទៅប្រទេសណាគឺ SIM Smart មកប្រើនៅសិង្ហបុរីគឺស្រួលមែនតែនអញ្ចឹងគឺអត់មានអីប្រមាអីខ្ញុំប្រាប់មួយទៀតបាទថាអូប្រមាមកដល់ហោទិញ SIM ហោអីបាទគេប្រើតែ SIM Smart ទៅប្រព័ន្ធ Smart កប់ស្រីហ្មងតោះឥឡូវខ្ញុំនាំអ្នកទាំងអស់គ្នាទៅមើលកន្លែងសប្បាយសប្បាយជិះបន្តដល់វាញ៉ាំអីលេងលេងសិនអស់មកអងញ៉ាំមកអស់ហើយហើយចូលទៅហ្នឹងមកអណែកមកអណែកដល់ហើយណាក៏លុបទីមអីមួយហូហូយដល់ហើយសិនអានបាទបាទប្លាក់ក្លៀតមកខាងខាងហ្មងនិយាយទៅដល់ចាប់បានឡើងអីពោះធំមកចូលកន្លែងញ៉ាំមកបាវមកយកFeel for a guy, don't you think? Do not make the cat angry. Oh, all right. And the dance was the magic moves begin. And now, everybody, this is where we do the stomp stomp clap. Do you remember? See? Let's go. Stomp, stomp, clap. Very good. Hello.ចូល
មើលអីគេបង show show គេដែរតែតែអានេះប្រហែលជាយើងទៅមើល show ហ្នឹងអាមើលអាអ្នកចុះក្រោយគេមកមើលឲ្យយើងទៅតែឈឺចុះទៅជួបទៅគេមកទៀតអូទីទុកយ៉ាទីទុកមួយទៀតទីទុកអីយើងជីទុកលេងតាមកុំគេអឺដល់សូមហម Let's go, let's go, let's go. Come on, come on, come on. Nice, but I need more things up top. The eyes on you. Here we go. Louder. Get it. Yeah. Nice work, nice work. Thank you so much. When the walls the gate. Hey, Matt, you walk out. Alan. Dave. Over here. ចង់ហើយទៅតាទៅញ៉ាំអីហើយទៅទីងអីបាន
ទឹកទឹកទឹកដូងទឹកដូងដូងទឹកទាំងម្ដងហ្មងបងប្អូនដឹង5ឡា2ឡាកន្លះ3ឡា3ឡាកន្លះទឹកខ្លាញ់ទឹក5ឡាតាមតាមម៉ូតទៅផៃ5ហ្មងបងប្អូននេះចៃមែនណាថឹកផ្អែមក៏ទៅជួយល្វីងទៅញោមហ្នឹងគេទៅណាก็ได้ค่ะน้องไปยังไงมาได้ว่ะก็ไปได้ชื่อหน่อยแม่นะมีโดนอยู่ๆๆๆคนข้างนอกทุกคนได้ติดแทนเนี่ยก็ติดอยู่เต็มเลยมูลมูลบาบา Let's goNow, keep an eye out for our two parasaurolophuses. We will soon be arriving at Outpost B. There, you'll be able to visit our researchers. We won't be on board yet. The flood warning is in effect for the Outpost B area. Bye-bye, hello darling, hi hi. Hello, you can be here, you can be here. You can be here. You can be here.អូយកតកែមបួយញ៉ាំឥឡូវញ៉ាំអីសិនញ៉ាំអីតាមផ្លូវតាមផ្លូវនេះមហូបនេះខ្ញុំញ៉ាំអានេះអាអីគេលាក់សានេះកណ្ដងហ្នឹងហ្នឹងហើយបងតាមបងតាមបងយ៉ាលេខ6មិនមែនអាគេហ្នឹងខ្ញុំអ៊ំឡងឲ្យបងនេះហ្នឹងគេជួយនេះខ្ញុំឲ្យដល់ស្មានអ៊ំឡងអូយចឹងហើយអូយសិនតើមកហូបយើងចូលចតសតបតេកវ៉ាវចឹងគេអានេះបាយ3 number 4 number 6 and 1 number 8ញ៉ាំអីហើយដាក់ទីអីវ៉ាន់ហើយបងញ៉ាំខំទេបងញ៉ាំពួយយេឡូបងយើងមកដល់ហើយអានេះគេហៅថាឡាក់សាយ
can roll it in. Windows shopping เนี่ยแต่จังเพิ่งแบรนด David ha. Nhóm trong gì thằng cha cái nha cái đời. Đời nghĩ ấy từ nhóm flop mau cái đời tới nhóm mẹ rắm tha. Nhóm mà thôi nha đừng nhóm mà tiệt của ai đã sắp tháng cứ ao tại nhóm ban với chú bùi trong mình đi tại nhóm lại nhỉ. Của dương ban mau ngày nâng hai mẹ ta thầm ngày nâng ngay tôi chỉ lực khỏi mau thì có thôi nè ta mọc pin nè tiệt thôi. ទីនេះគឺជាសេចក្តីសុខ
មកខ្ញុំទៅមកខ្ញុំហោទៅអង្គុយនិយាយធំខ្ញុំចង់ថាញ៉ាំអីពីអីលេងគឺអត់ហ្មងអត់ហ្មងខ្ញុំអត់ជិះពីទេខ្ញុំចង់ទៅជិះទៅធំអត់ស្វាយឬផ្លែប៉ោនេះគេហៅស្វាយដូចផ្លែប៉ែគូនោះវាយកទៅចិតអោនិយាយខ្ញុំហៅអីញ៉ាំហើយខ្ញុំតើតើវិញគេស្អាតជាងគេលើលោកទៅខ្ញុំតាប់ខ្ញុំសំដាយគឺស្វិចស្វិចហ្នឹងម្នាក់ហ្នឹងម្នាក់ទៀតស្វិចខ្ញុំទៅបាច់ចាក់តែមីមកហ្នឹងស្វាយទុំហ៎អត់យល់ខ្ញុំនិយាយគ្នាហើយជួយចាំឯងខ្ញុំអានឹងខ្ញុំកដោឲ្យខួបបងឯងឆ្នាំក្រោយណាជួយគ្នាណាអឺឆ្នាំបីយើងឡងចឹងហេហេជួយគ្នាហេធ្វើអត់ដឹងអត់លឺយើងជួយគ្នាណាអត់ឯងតែបីមានឡងមានឡងចឹងអីតើចឹងយក42ហ្នឹងเฮ้ยหกสองไหมทุกคนจะห้องบ๊ายบายจะเต็มยังไงเอ้ยไปต้องเต็มให้ไทยต้อนเจ็บไทยต้อนกับไทยอ่ะบัลลักในสิงคโปร์นี่คือยังบัตรทำนักบัตรทำไปเจอเงี้ยมันไงบัตรทำหลายติ๊กไปเจอแล้วค่อยผูกอ้าวฮันเลยให้กระโปรงเข้ามาเจอโอเคบ๊ายบาย see you next บัลลักพีซ่าស្មាតជីវិតរស់រវើក